ី1ចាប់ផ្ដើមហើយអ្វីអ្វីដែលបងប្អូនកំពុងតែរង់ចាំតាមដានទស្សនាជាយូរហើយរវាងកីឡាករទាំងពីរសំណុំពរឲ្យអីបាទសំណុំពរនេះគេថាចង់ឲ្យប៉ះគ្នាឥឡូវគឺប៉ះគ្នាហើយឡៅចត្រាបង្គុលក្រហមច័ន្ទប៊ុនហឿនបង្គុលខៀវអញ្ញាកដាកាត់អីគឺលោកធុនសភាទឹកទី1កម្មវិធីទឹកមូលបានឧបត្ថម្ភធំផ្ដាច់មុខ2ភេសជ្ជៈពើកម្លាំងខារ៉ាបាវខារ៉ាបាវអ្នកតស៊ូដ៏អស្ចារ្យបាទទឹកទី1បាទមិនដែរជួបគ្នាទេលោកស្ដាមអរចត្រាជួបរូបភាពទៅសម្លាញ់បាទអ្នកច័ន្ទលីម្ចាស់ក្រាស់ឡានក្រេ9ជាប់សារសំណង12បាទនៅបងប្អូនក្នុងក្រាស់ទាំងអស់ទស្សនាកំសាន្តដែរនៅក្នុងការប្រគួតផ្ដាច់ព្រាត់ខារ៉ាបាវយប់នេះបាទម៉ាត់ស្ដាមរបស់ចត្រាទាត់ក្រៅរបស់ច័ន្ទប៊ុនហឿនអូយខ្លាំងប៉ះខ្លាំងបើដឹងយ៉ាងម៉េចទេបាទសំបីតែខ្ញុំនេះក៏ញ័រមាត់ដែរបាទវាល្អដូចគ្នាល្អដូចគ្នាបាទកពស់ក៏ប៉ិនគ្នាទាត់ក្រៅមកដូចគ្នាអញ្ញាក៏ដល់ប្រកួតបន្តទៀតធនសភាវិជាការប្រកួតម៉ាត់ឆ្វេងល្អណាស់របស់ប៊ុនហឿនបាទស្ដាំបាទសូមអរគុណលោកណប់ប៊ុនថងថាកែភោជនីយដ្ឋានថ្នោតទុំខាងកើតវត្តប្រគុតបរិយក្រោយដីប៊ូយ៉ុងសង្កាត់តាក្លាឧបត្ថម្ភដល់ក្លឹបអាណាចក្រគុណខ្មែរ100,000បាទសូមអរលុនលោកណប់ប៊ុនថងបាទតការប្រគួតទៀតទាត់ស្ដាំរបស់ប៊ុនហឿនម៉ាត់ស្ដាំប៊ុនហឿនបាទទាត់ក្រោមរបស់ចត្រាទៅទាត់ក្រោមរបស់ប៊ុនហឿនបដូរជើងគ្នាល្អណាស់ទាត់ឆ្វេងរបស់ប៊ុនហឿនទាត់ស្ដាំទាត់សងដូចគ្នាអូយបាទហាត់ពេញដូចគ្នាចាំមើលកែងស្ដាំរបស់ចត្រាមួយហើយប៊ុនហឿនបាត់ពិសោធន៍ប៊ុនហឿនច្រើនជាងបាទហើយវ័យប៊ុនហ៊ឿនក៏ច្រើនជាងបន្តិចប៊ុនហ៊ឿន22ឆ្នាំចត្រា9 10ឆ្នាំបាទវ័យឆ្វេងរិចស្ដាំល្អណាស់វ័យស្ដាំរិចឆ្វេងជាស្រីអារស់សេទាត់ស្ដាំប៊ុនហ៊ឿនចោចោចោប្រងមិនបាទអាល្អដូចគ្នាអាទៅទៀតហើយ40នាទីចុងក្រោយទាត់ជើងក្រោមរបស់ចត្រាល្អណាស់ប៊ុនហ៊ឿនប៊ុនហ៊ឿនលោកស្ដាមរត់ចាត់ទាត់ក្រោមទាត់ក្រោមសងភ្លាមៗដូចគ្នាបាទចុងបំបាច់ចតុលទាត់ក្រោមមកចត្រាម៉ាត់ឆ្វេងចត្រាអាចេញពីច័ន្ទប៊ុនហ៊ឿនទាត់ក្រោមរបស់ចត្រាទៀតប៊ុនហ៊ឿនចូលវាយឆ្វេងចូលពោះទឹកមួយបាទវាយឆ្វេងល្អណាស់ចត្រាអត់បញ្ហាទេសម្រាប់ប៊ុនហ៊ឿនបាទទំនំដល់ឆ្លងផ្ដាច់ព្រោះនេះមិនធម្មតាទេទស្សនិកជនតង់គង់ឆ្វេងបាទទឹកទី2 round 2ក៏សូមអរគុណដល់ឆ្នាំដល់ថ្មីការជុះ2រង្វាន់មហាសាររដូវការថ្មីឆ្នាំដល់ថ្មីការជុះ2លុយសិត20លានរៀល50រង្វាន់ម៉ូតូ Honda Dream 50រង្វាន់ទូរស័ព្ទដៃ iPhone X 50រង្វាន់និងឆ្នាំដល់ថ្មីជាច្រើនរង្វាន់ទៀតលោកអ្នកគ្រាន់តែបាប្រអប់ឆ្នាំដល់ថ្មីការជុះ2ហើយក៏ស៊ីកើនៅក្នុងប្រអប់រង្វាន់ដល់ចៅចិត្តធាប់នៅក្លាយជឿរបស់អ្នកឥឡូវទស្សនាការប្រកួតជគង់ដូចគ្នាញាជូនអភិបាលបាទលោកអភិបាលហែមដរិទ្ធគណៈអភិបាលនៃអភិបាលខណ្ឌពោធិ៍សែនជ័យនិងលោកពូណប់ពលីប្រធានផែនការខណ្ឌពោធិ៍សែនជ័យទស្សនាការប្រកួតផ្ដាច់ប្រកការបាល់របស់ស្ថានីយ៍ទូពទួបៃយ័ននៅក្នុងពេលនេះផងដែរបាទមកស្ដាមរបស់ចត្រាកាន់តែរៀលរោលហើយកែងឆ្វេងហើយក៏ផ្ញើជូនសម្លាញ់សយរទីផងដែរបាទគឺចូលចិត្តណាផ្ដាល់បាយ័នអាទស្សនានៅក្នុងរាត្រីយប់ថ្ងៃអាទិត្យនេះនៅក្នុងវគ្គផ្ដាច់ព្រាត់ផងដែរឆ្វេងរបស់ចំមុនហឿនល្អនេះទាត់ស្ដាំទុនហឿនទាត់ឆ្វេងទាត់ស្ដាំសងពីចត្រាម៉ាត់ស្ដាំល្អណាស់ប៊ុនហឿនលោកស្ដាំបាទមុននឹងជួបគ្នាសិតទៅផ្ដួថៃឡើងសឡប់ទឹក3ដូចគ្នាយ៉ាស្ដាំរបស់ប៊ុនហឿនអឺចត្រាល្អណាស់ចុះគង់ស្ដាំចត្រាទាត់ក្រោមរបស់ប៊ុនហឿនអឺចត្រាទាត់ក្រោមចត្រាវាយស្ដាំចត្រាប៊ុនហឿនប៊ុនហឿនដើរចូល1-1ទឹកទី2ទាត់ក្រោមរបស់ចត្រាវាយឆ្វេងចត្រាទាត់ក្រោមចត្រាប៊ុនហឿនចូលមិនវាយឆ្វេងពោះទឹក1ចាប់អប់ចឹកគង់ឆ្វេងចឹងប៊ុនហឿនអោទាត់ក្រោមរបស់ចិត្តទាត់ស្ដាំរបស់ប៊ុនហឿន
ើយទៀតហើយវាយឆ្វេងប៊ុនហឿនល្អណាស់វាយកែងឆ្វេងប៊ុនហឿនចាញ់ហើយកែងចាញ់ហើយកែងចាញ់ហើយចត្រាអត់បញ្ហាកម្លាំងពេញវាយឆ្វេងប៊ុនចាញ់ឡៅចត្រាទាត់ក្រោមចត្រាម៉ាត់ស្ដាំចត្រាអើទាត់ក្រោមប៊ុនហឿនវាយឆ្វេងប៊ុនហឿនតាមកែងឆ្វេងប៊ុនហឿនចត្រាកែងមកវិញអូយកែងដូចគ្នាមិនយូរមិនឆាពីរជើងទាត់ក្រោមមកប៊ុនហឿនចាប់អប់អើបំសំលេងហូមួយវាយឆ្វេងរបស់ចត្រាទៀតអូយបាទល្អមើលឲ្យក្លោមើលយ៉ាងនេះទាត់ក្រោមរបស់ចត្រាប៊ុនហឿនទាត់ស្ដាំចត្រាទាត់ក្រោមម៉ាត់ឆ្វេងប៊ុនហឿនម៉ាត់កែងប៊ុនហឿនចត្រាឆ្លៀងកែងទាត់ឆ្វេងរបស់ចត្រាចាប់អោប្រុងកែងទេចត្រាជើងគង់ស្ដាំរបស់ចត្រាចាប់ទឹកទី2ឡៅចត្រាឬក៏ចាត់ប៊ុនហឿនអ្នកកំពុងស្ពឺដូចគ្នាបាទអ្នកកំពុងស្ពឺដូចគ្នាបាយបួយណាក៏បានដែរបាទពីណាក៏បានដែរពេញចិត្តដែរអីលើចាប់ដើមចាត់ប៊ុនហឿនសុំធាក់មួយសិនមិនធាក់ស្ដាំទៅមួយទៀតមួយចំពោះឆ្វេងបាទឡៅចត្រាស្ងៀមស្ងាត់ស្ងៀមស្ងាត់មិនដែរចោះចាញ់ឬក៏បាក់ស្មារតីគាត់ដូចជាចត្រាដាចូលឃ្លែអូយបាទអូយបាទឡៅចត្រាចូលមួយជើងស្ដាំរបស់ចត្រាចត្រាដាល់ស្ដាំបាទពីនេះអង្គឆ្វេងដូចគ្នាវាយជើងស្ដាំរបស់ចត្រាបាទចាត់មុនហឿនបាទដាចូលធាក់មួយជើងឆ្វេងមួយដៃឆ្វេងអូយទៅអូយបាទចត្រាវត្តជើងស្ដាំវិញនេះគឺថាមិនទៅពីរជើងស្ដាំចត្រាពីរបីជើងអូយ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 មួយក្ដាប់ដៃចត្រាចាត់មុនហឿនគាត់កែឆ្វេងអូយចត្រារវិញបាទបាត់កែងរបស់ចត្រាអានេះខ្លាំងពិសេសគេបាទណាចូលដូចជាមានស្នាមហើយគួយស្ໄឆ្វេងរបស់ចត្រាបែកឆ្វេងបែកហើយចាត់មួយរឿនបាទឈៀបហូតដាក់ទៅហើយចាំឆ្វេងហើយបែកហើយចាំស្នាមអធិស្ឋានមួយដៃដល់ចូលទៀតចត្រាជគុំចាត់មួយរឿនទាត់ជើងស្នាមរបស់លើចត្រាពីរជើងស្នាមចត្រាបាទចត្រាលេខទៅឆ្វេងអូយបែកហើយអាញាកណ្ដាលយ៉ាងបែកនេះសូមជួយឈៀមសាន ជួយឈៀមមួយសិនបាទតាមមករវៃនេះចាំមិនជឿរវៃនេះទស្សនិកជនអ្នកគ្រប់គ្រងខ្ញុំកំតត់បាក់ស្បាតខ្ញុំនៅតែចាំមនុស្សដដែលរឿងបែកជារឿងធម្មតារបស់អ្នកដាល់ទេប៉ុន្តែខ្ញុំមិនទាន់បាក់ស្បាតចុះយោមដល់ហើយបាទអាញាកណ្ដាលយ៉ាងបែកនោះអូលៀងថ្មិញសិនលៀងថ្មិញសិនបាទលៀងថ្មិញដើម្បីនាំមកនៅអនាម័យនាំមកនៅសុខភាពខារបៅអ្នកតស៊ូដ៏ចាប់បន្តរេងកឡាតាប៉េណាប់ដូថ្មីការជូពីដ៏ឧបធម្មអាចូលនេះមួយដៃឆ្វេងឡៅចត្រាមួយជើងឆ្វេងអើយអើយចាប់មួយចត្រាទាត់ជើងស្ដាំមួយជើងចាប់អូហូយបាទកាប់ចោលមិននេះមិនត្រូវបាំងបានហើយកាមេរ៉ាមែនអើយមើលឃើញអូមែនហើយកណ្ដាលជូតអូចាប់មួយរត់មិននិយត់ជាមួយការទាត់ជួយជើងដាំជាប់ទឹកទី4បងប្អូនទូទាំងប្រទេសកំពុងមើលបាទខ្មែរនៅកាណាដាខ្មែរនៅអាមេរិកអូស្ត្រាលីបាទពេញពិភពលោកហើយខ្មែរនៅកូរ៉េខ្មែរនៅជប៉ុនខ្មែរនៅអូក្លាហូម៉ាបាទអាយយោយអរគ្នាបាទទឹកទី4ហើយបាទកុំសុំផ្ញើរូបភាពទៅបងប្អូនដែលកំពុងតាមដាននៅតាមផេក3យ័នផងបាទសូមអរគុណដែលយកចិត្តទុកដាក់តាមដានដល់7K ហើយកែរំចង់កំពុងតែភ័យអភ័យអនេះគ្នាបាទកែរំចង់មើលបណ្ដាភ័យអបណ្ដាជើងគង់ស្ដាំយត្រាប៊ុនហឿនក៏ជើងគង់ទៅជើងគង់មកបាទឡំជើងគង់យត្រាល្អណាស់ប៊ុនហឿនកែឆ្វេងរបស់យត្រាទោះបីប៊ុនហឿនបែកប៊ុនហឿននៅតែស៊ូបាទចាំមើល
ពីណាជាអ្នកគ្រប់គ្រងខ្សែក្រវាត់ការបាររដូវកាលថ្មីប្រភេទទម្ងន់60គីឡូក្រាមដែលកំពុងតែរងចាំអ្នកដែលទទួលបាននឹងពៀនផងដែរអ្នកកំពុងស្ពឺប៉ះអ្នកកំពុងស្ពឺល្អមើលម្លេះទេលោកអើយបាទពីរនេះល្អទាំងពីរដូចគ្នាសូមគាំទ្រដែលធ្វើឲ្យគុណខ្មែរក៏បានពេញពិភពលោកពីរនេះអរគុណមែនតើសូមសរសើរអ្នកទាំងពីរសូមឲ្យបងប្អូនវាយដោយពលលឿនចត្រាចឹងវាយចឹងបានគេហៅថាអ្នកមកវាយអ្នកប្រដាល់គុណខ្មែរពិតប្រាកដណាទាត់ស្ដាំល្អណាវាយឆ្វេងចត្រាទាត់ក្រោមចត្រាពលលឿនដើរចូលទាត់ក្រោមពលលឿនម៉ាត់ឆ្វេងពលលឿនអូយអាក៏ក្រាក់សងវៀនការបៅរាត្រីយប់នេះអូយតាមពលលឿនមកអត់មានថយទេវាយកែឆ្វេងល្អណាស់ពលលឿនចង្គង់ស្នាមរត់ចត្រាអាថ្ងៃនេះអធិប្បាយឲ្យស្អត់មើលអបមាណអាកម្មវិធីល្អមើលចេះទស្សនិកជនក៏ពេញចិត្តវាយឆ្វេងបត់ទាត់ក្រោមរបស់ពលលឿនម៉ាត់ឆ្វេងពលលឿនល្អណាស់អូយម៉ាត់ដៃម៉ាត់ដៃគេថាបើមិនប៉ើងទេគឺថាមិនល្អមើលអើទៅទៀតហើយប៊ុនលឿនម៉ាត់ឆ្វេងប៊ុនលឿនកែឆ្វេងប៊ុនលឿនកែឆ្វេងប៊ុនលឿនអ៊ុយបាទសាហាវម្លេះអូយទាត់ក្រោមប៊ុនលឿនបៃឆ្វេងចុះចុះឆ្វេងប៊ុនលឿនអូយបាទអើក៏សុំបន្តទៀតចាប់ប៊ុនលឿនមកចុះចុះឆ្វេងអញ្ញាទូនទៅវា21សែនកាយនេះដាក់អធិប្បាយចុកឈាមអើយអូយយាយលើចាប់ចាញ់ទឹកត្រីតែម្ដងតែទឹកដូរគ្នាពីរនេះតែម្ដងចាន់មុនហឿនហូរឈាមក៏ប៉ិតឡៅចត្រាមិនគាត់សង្ឃឹម 100% ប្រហែលទេបាទចាន់មុនហឿនក៏ខ្លាំងឡៅចត្រាក៏ខ្លាំងខ្លាំងទាំងពីរអស់ចាមែនទេទូទាំងយន់ហើយក៏មកជុំមួយជុំស្រាប់សងមកវិញមួយជើងចាន់មុនហឿនអូមួយដៃជួយចាន់មុនហឿនបាទតរទៀតមួយដៃជួយចាន់មុនហឿនអត់ត្រូវហើយក៏អូហុយយ៉ាងម៉េចទៅហើយចាប់អំពូកែចប់ទាំងមុខចាន់មុនហឿនហើយនឹងឡៅចត្រាអាការនេះក៏ថ្លែងអំណរគុណដល់ភេសជ្ជៈបើកម្លាំងខារបាយអ្នកតស៊ូដ៏អស្ចារ្យទឹកចុងក្រោយមកដល់ហើយចាន់មុនហឿនតតជើងមួយឆ្វេងមួយជើងទៀតចាន់មុនហឿនឡៃចត្រាសងំតិចសិនតើមើលអាកាសទៅលើខាងណាតតជើងស្ដាំឡៃចត្រាអុយបងប្អូនទូទាំងប្រទេសអាយ៉ាចាន់មុនហឿនលើកជើងខ្ពស់ពេកក៏អូគូនខ្លួនឯងបាទសុំតបបងប្អូនទូសាប់មកមិនដឹងថាឧបត្ថម្ភឬមិនឧបត្ថម្ភទេខ្ញុំស្ដាប់បានលឺទេមិញបាទបាទមើលធំពេកទៅហើយអាជាស្រ័យផងអាជាស្រ័យមែនតើបាទដើរចូលរបស់ចាន់មួយរឿនឡៃចត្រាទាត់ជើងស្ដាប់មួយសិនហើយក៏បះដៃចាន់មួយឆ្វេងម្ល៉េះចាន់មួយរឿនអត់ត្រូវជង្គង់ស្ដាំចត្រាហើយក៏អោបបោះជង្គង់ឆ្វេងចត្រាអាជាស្រ័យជង្គង់ឆ្វេងចាន់មួយរឿនបាទឡៃចត្រាទឹកនេះរៀងគេហៅថាសងប់សងាត់សងប់ពីសិនមួយជើងខាងក្រោមចលោគ្នាទឹកទី5ដកថយដើមទឹកជាមួយចុងទឹកក៏ក្រៅទៀតអស់ឬយ៉ាងណាមួយដៃឆ្វេងចាន់មួយរឿនបាទអ្នកបោះសែតមួយអ្នកឧដុងបាទអ្នកឧដុងបោះសែតតែផ្លូវលេខ51ដល់ហើយតាមវាយប្រមាញ់ធុនសុភីអញ្ញាកណ្ដាលបបៃសិនបាទប៊ុនរឿននេះមិនតែបញ្ចេញកែងគឺថាកែងអស់ខ្លួនបាទពីរអ្នកនេះក៏ក្រៅមិនចាន់បងប្អូនក្តៅបន្តិចអុយមួយជើងស្ដាំឡៅចត្រាមួយជើងឆ្វេងចាន់មួយរឿនក្រោមមួយដៃចាន់មួយរឿនបាទឈាមនៅតែហូរបាទបបៃហើយបាទអុយបាទចត្រាលេខបាច់តែតតតរបស់គេកៃជួយចត្រាអត់ត្រូវហើយក៏ចាប់អោបអផៃក៏ក៏បោះជង្គង់មួយសិនបាទថ្ងៃនេះដឹងតែបានទៅលំអិតពិន្ទុនៅលើសង្វៀនហើយទស្សនិកជនបាទបាទគុំយូរហើយបាទចាត់មួយដួងអត់ចូលចូលមិនចុះបាទមួយដៃស្ដាំចលោចត្រាឈាមហូរដាក់ឆ្វេងរបស់ចត្រាចាត់មួយដួងដាក់ចូលបោះជង្គង់មួយជើងចាប់អោបបាទជង្គង់ចាន់មុនហឿនបន្តទៅទៀតចាន់មុនហឿនអោបគ្រៀកចត្រាក៏គ្រៀកដូចគ្រៀកតែពីនេះគេអ្នកវាយគេមានសង្ឃឹមរៀងខ្លួនហើយបាទបាទគេមានសង្ឃឹមហើយក៏ហោមក៏មានសង្ឃឹមខៀវក៏មានសង្ឃឹមដូចគ្នាបាទចូលតទៅទៀតអូឯងជួយចាន់មុនហឿនពូកែស្រាប់ចត្រាពូជង្គង់ចាន់មុនហឿនជង្គង់ចត្រាអូយបាទលោកអោបើមែនទេបាទឈាមហូរដាក់ពេញមុខចាន់មុនហឿនទៅហើយអូយអត់ណាស់បាទអូយពីកាច់ជន់ហឿនបាទចាប់ពលឿនពុះវាលើអូយអញ្ញាកណ្ដាលនេះមិនទៅអត់អីទេបាទចាប់អប់ទាញខ្សែវៀនមួយសិនចាប់គ្រៀកសិនបោះជង្គង់ទៅគ្រៀកបោះជង្គង់ចាប់ពលឿនអកាច់គ្រៀកអូអូអូអញ្ញាកណ្ដាលសុំទីសិនបាទអូយអូយបាទពីនេះគេថា
ពេញឆ្លើមមែនតើបើគាត់ត្រូលដូចគ្នាខ្ញុំពុយណាក៏បានដែរជូតឈាមសិនសុំទីជូតឈាមបន្តិចសិនអូហូយបាទឥឡូវជូតឈាមសិនបាទច័ន្ទប៊ុនហឿនស្នាមរបួសបានធ្វើឲ្យឈាមហូរកាន់តែខ្លាំងឥឡូវបន្តការប្រគួតទៀតចិត្តចប់ហើយអូយចាទឹកទី5ត្រូវបានបញ្ចប់ហើយអូយអូបងប្អូនមួយចិត្តឲ្យតិចទាំងអស់គ្នាបងប្អូនអើឥឡូវចាំមើលវិនាទីចុងក្រោយរបស់អ្នកទាំងពីរឈានចូលមកដល់ហើយម្ចាស់ជើងឯកខ្សែក្បាត់ខារ៉ាបាវរដូវកាលថ្មីបានទៅលើបង្គោលក្រហមឬក៏ខៀវញ៉ាសាច់ឈាមពេញខ្សែមានបងប្អូនអើយបងឈាមតាគេឈាមដែរសនេកជនជាទីមេត្រីសំឡេងហោកជ្រៀវរបស់លោកអ្នកសោមជាឃើញថានៃការគ្រប់គ្រងមហាសាលគុណខ្មែរគេមរតកជាតិជាសង្វៀនទស្សនេកជនជាទីមេត្រីទោះបីជាក្តៅបន្តិចបរិយាកាសក៏ពិតមែនក៏ប៉ុន្តែភាពសប្បាយរីករាយបានកើតឡើងហើយខ្ញុំបាទសូមលំអិតពណ៌ពិន្ទុសម្រាប់ច័ន្ទប៊ុនហឿនហើយនិងឡៅចត្រាអង្គចៅក្រមមាន5អ្នកនៅព័ន្ធជុំវិញឥឡូវនេះសូមប្រកាសលទ្ធផលជាផ្លូវការអង្គចៅក្រមទី1គឺតម្រូវទៅលើលោកម៉ាក់សុខនលោកឲ្យពិន្ទុកីឡាករឡៅចត្រា97ពិន្ទុជូនទៅលើច័ន្ទប៊ុនហឿន98ពិន្ទុបាទនេះជាលទ្ធផល1-0យ៉ាងណាយើងនៅសល់អង្គចៅក្រម4រូបទៀតអង្គចៅក្រមទី2ជាបន្តទស្សនវិកជនជាទីមេត្រីតម្រូវទៅលើលោកគ្រូវ៉ែនសុផលលោកគ្រូវ៉ែនសុផលឲ្យលោកចត្រា98ពិន្ទុជូនច័ន្ទប៊ុនហឿន97ពិន្ទុយោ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 បងប្អូនហោមួយអាយ៉ាមួយតលមួយយើងឈានចូលដល់អង្គចៅក្រមទី3តម្រូវទៅលើអង្គចៅក្រមជ័យណារ៉ាលោកជ័យណារ៉ាឲ្យពិន្ទុឡៅចត្រាបង្គោលក្រហម97ពិន្ទុចានប៊ុនហឿនក្រក់បង្គោលខៀវ98ពិន្ទុអូហើយមិនគួរឲ្យជឿទេបងប្អូនអើហឺហឺពីតលមួយរួយរាល់ឈានចូលចៅក្រមទី4តម្រូវទៅអង្គចៅក្រមឈឹមឆៃលោកឈឹមឆៃអាយពិន្ទុឡៅចត្រា98ពិន្ទុច័ន្ទប៊ុនហឿន97ពិន្ទុអូអូអូទាំងអស់គ្នាយោយោអូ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 ប្រវីរ៉ាភ័យរំភើបណាបើភ័យរំភើបណាភ័យខ្លាំងហើយលំទូបីលទ្ធផលក្រហមខៀវឬយ៉ាងម៉េចដែរបងប្អូនអត់ដឹងដែរបងបានតអន់ចិត្តហ្នឹងច័ន្ទប៊ុនហឿនមានអារម្មណ៍រំភើបយ៉ាងណា2ដល់2ហើយធម្មតាលទ្ធផលបានតែក៏ហមមានអារម្មណ៍រំភើបយ៉ាងម៉េចធម្មតាបើបានអារម្មណ៍ទៅលើខ្លួនឯងរំភើបឬយ៉ាងណាអូទៀតដែរបងសាទូអូអ្នកទាំង2ទទួលយកលទ្ធផលចុងក្រោយហ៊ូហ៊ូអង្គចៅក្រមទី5ជាអ្នកឲ្យបន្ទុបផ្ដាច់ព្រាត់នៅក្នុងវេទិកាសង្វៀនខារ៉ាបាររបស់យើងតម្រូវទៅលើលោកទេពស៊ីវុធាលោកទេពស៊ីវុធាឲ្យទៅលើលៅចត្រា93ពិន្ទុជូនទៅលើកីឡាករច័ន្ទប៊ុនហឿន97ពិន្ទុ
ាច់របស់ក្រុមហ៊ុនខារបាវបានទៅកីឡាករឡៅចត្រាវូទោះយ៉ាងណាក៏ដោយអ្នកទាំងពីរត្រៀមខ្លួនទីលេខ4មកបាទលោកស្រីច័ន្ទសុធិរិទ្ធជំនួយការផ្នែកទីផ្សាររបស់ភេសជ្ជៈពេលកម្លាំងខារបាវប្រកលលុយសតតែម្ដងច្បាស់សូមបញ្ជាក់ថាខារបាវជាអ្នកឧបត្ថម្ភក្នុងការចំណាយទាំងស្រុងគឺ $15,000 ដុល្លារសហរដ្ឋអាមេរិកសម្រាប់អ្នកឈ្នះជូនមកលៀនរៀលបន្ថែមទៀតថ្ងៃនេះភេសជ្ជៈពេលកម្លាំងខារបាវសម្បូរទៅដោយវីតាមីន B12 B6 បន្សាបជាតិស្វឹងបានយ៉ាងឆាប់រហ័សជំនួយផ្នែកបើកបរប្រកបដោយសុវត្ថិភាពបានវិញគេងបាទសូមពៀនបន្តហើយនៅក្នុងឆ្នាំថ្មីឆ្នាំសកលចាប់ពីថ្ងៃទី1ខែមករាខារបាវនឹងផ្ដល់រង្វាន់ទឹកប្រាក់កើនឡើងដល់100លានរៀល60រង្វាន់ម៉ូតូក៏កើនឡើងដល់បាទ60គ្រឿងបាទសូមចុងរបស់យើងមកសូមជើញបាទសូមជើញពាក់ខ្សែក្រវាត់រួមគ្នាតែម្ដងបាទបាទពាក់រួមគ្នាបាទបាទសូមលើកខ្សែក្រវាត់ហើយក៏រីករាយអ្នកទាំងពីរដែលតស៊ូសិល្បៈគុណខ្មែរគេបរិជិតយ៉ាងស្វស្វាញមិនគួរជឿតែយប់នេះដោះស្រាយបញ្ហា3តល់នឹង2សូមសំឡេងម្ដងទៀតស្វាគមន៍ម្ចាស់ខ្សែក្រវាត់ខារ៉ាបាររដូវកាលថ្មីនឹងពានថវិកា5000ដុល្លារសហរដ្ឋអាមេរិកបានទៅលើលោកចត្រាខ្មែរគេដំណើរពីដូនតា